ដីបងប្អូនអរគ្នាថ្ងៃនេះខ្ញុំបានកាដូពីបងចាំសម្បត្តិគាត់លក់គ្រឿងសាក់ហើយមិនមែនបានទេខ្ញុំទិញគាត់ទេគឺខ្ញុំលេងហ្គេមឈ្នះរង្វាន់ជាមួយគាត់អញ្ចឹងសម្រាប់បងប្អូនដែលចង់បានគ្រឿងសាក់ចង់បានអីផលិតផលពាក់ព័ន្ធជាមួយគ្រឿងសាក់អាចតាក់ទងទៅគាត់បាន Facebook គាត់ឈ្មោះច័ន្ទសម្បត្តិហើយនឹងបងស្រីលឹមសៀកចាំខ្ញុំមកដាក់ឲ្យនៅក្នុងហ្នឹងដាក់ឈ្មោះឥឡូវមកអាន boxing ខ្ញុំអត់គ្នាថាដែលខ្ញុំលេងហ្គេមហ្នឹងឈ្នះបានទេលេងពិតឈ្នះពិតណាបងប្អូនអរគ្នាគាត់អត់មានខាងកុហកហើយដាក់អីវ៉ាន់ឲ្យណាក៏ដាក់ឲ្យខ្ញុំពិតពិតតែម្ដង តែនតែននេះណែតាមឥឡូវមកអត់មើលមួយខ្ញុំទាំងអស់គ្នាមក1 2 2កន្លា3នេះណែឃើញបានមួយឈុតធំហើយឈុតហ្នឹងគឺគាត់មានលក់ដូចគ្នាតែខ្ញុំអត់ដឹងតម្លៃទេបើចង់ដឹងតម្លៃច្បាស់អាច chat ទៅគាត់ទៅហើយអានេះសម្រាប់ខ្ញុំលេងហ្គេមឈ្នះនៅក្នុងការ live របស់គាត់ហើយអត់មានអីពិបាកបងប្អូនអរគ្នាពេលដែលគាត់ live យើងចូលទៅ like share comment និង follow Facebook របស់គាត់ទៅគាត់នឹង ឲ្យដាក់ឈ្មោះយើងលេងហ្គេមហើយពេលដែលចាប់បានគឺគាត់ផ្ញើឲ្យខ្ញុំចឹងអញ្ចឹងអឺកាដូនេះខ្ញុំចង់អរគុណទៅបងច័ន្ទសម្បត្តិហើយនិងប្រពន្ធរបស់គាត់បងស្រីលឹមសៀកបាទដែលបានផ្ដល់កាដូនេះឲ្យបងដោយសុក្រិតលេងហ្គេមដោយសុក្រិតមិនមែនបន្លំណាអាចមើលបានណាហើយឈុតហ្នឹងគឺគាត់មានលក់ដូចគ្នាបងប្អូនអរគ្នានេះសម្រាប់ account Facebook របស់គាត់ណាអ្នកទាំងអស់គ្នាអញ្ចឹងសម្រាប់បងប្អូនណាចង់បានអីវ៉ាន់គ្រឿងសាក់អីអាចតាក់ទងទៅគាត់បានហើយបើសិនជាអត់ទាន់មានលុយទិញទេបងប្អូនអាចចូលទៅមើលការ live like share ទៅលេងហ្គេមនឹងបានអីវ៉ាន់ដូចខ្ញុំអរគុណ bye bye.